សូម អរគុណ ដែល បាន ទស្សនា វីដេអូ របស់ ខ្ញុំ ហើយ កុំភ្លេច ជួយ Subscribe និង ចុច សញ្ញា រូប កណ្ដឹង ផង ណា ចូល អនុណប ទាំង អស់ គ្នា បង ជិះ បង ហេ បង ជិះ បង ជិះ បង បាត់ អា អា បាត់ អា មើល Mọi chuyện mọi người mong chị mọi người mong mặt à mặt à mặt à Bong chị mong hey bong chị mong bong bật a bật a សូម អរគុណ ដែល បាន ទស្សនា វីដេអូ របស់ ខ្ញុំ ហើយ កុំភ្លេច ជួយ Subscribe និង ចុច សញ្ញា រូប កណ្ដឹង ផង ណា ចំពោះ អនុណប ទាំង អស់ គ្នា